សំដែងរឿងអាឆ្លាតអត់ចង់អាល្ងងអត់យល់បាទមកចំណងជើងហ្នឹងបងប្អូនសើចបានហើយនៅក្រោមចាដូច្នេះសូមសំដែងស្វាគមន៍ទាំងអស់គ្នាអោទៀតហ៎អើម៉ាយអើម៉ាយបងឯណេះជំរាបឲ្យដឹងមានប្រពន្ធម្ដងហើយតាអូអើយសប្បាយចិត្តតាំងពីលេងមកជាងមួយឆ្នាំទៅគេឲ្យមានប្រពន្ធម្ដងឯណាម៉ែវាតាឯងចេញមកអាយរាមើលអូសិតអាយរាទៀតមកលេងហ្គេមអ៊ីករីសបឺតហើយខ្ញុំមិនចេះលេងទេអីឯងអាក្រីសបឺតក្រីស្អីគេហ្នឹងតំណើឯងនេះឲ្យអញចងបងបាញ់យកអាតំណាងហើយដែលបានខ្ញុំស្រឡាញ់ឯងឯងដឹងឯងរាល់ថ្ងៃទៀះយើងឥឡូវមួយខែផ្លាស់បងបាញ់4ស្អីគេមួយខែផ្លាស់បងវាចេះតែអង្គៀកបងបាញ់ហើយថាបានអង្គៀកអត់មានមើលអាដេញអូតូនិយមគេអាសាខ្យល់ភ្ជុះខ្ញុំតាមមើលឯងតែញឹកឯងមកបាញ់ឆ្ងល់ខ្យល់ខ្យល់ពីប្រលប់ទៅតង្កើងគឺចិត្តភ្លឺហើយស្អីគេវាទៅចេះវិញអាស្លាតជាងក្បាលតនីយើងធ្លាក់ឡើងផ្អៀងចេះហើយថាបានធ្លាក់អាចងល់ថៃវាខ្ចលវិជើងទាំងគឺធ្លាក់ឡាមជាងត្បូងហើយខ្ញុំចំណាំមើលឯងនេះមួយអាទិត្យដូរឡើង3 4ដងមិនគឺសបោដូរនិយាយពីមួយថ្ងៃមួយថ្ងៃខ្ញុំប្រាប់និយាយប៉ែឯងកូនកើតមកវាល្ងងដូចឯងចឹងកូនស្រីយើងមានកទូចឲ្យរៀនអីក៏អត់ចាំដែរនិយាយថាពេលរឿងអសថ្ងៃមិញខ្ញុំបរៀនកូនឯងអាកោដាក់សអុយើងហ្នឹងអាហ្នឹងកោអីណែកោដល់ពេលវាមិនថាកោដូចយើងណាកោបុកជើងតសខ្ញុំហាតជើងតសហ៎ទៅកោដើរបុកជើងតសវិញចុះសអុហ្នឹងវាមិនមែនហ្នឹងឯងកាលដែលឯងឃ្លានកាលចាញ់មីអូនហ្នឹងឯងស៊ីលៀសបានកូនមកវាល្ងងដូចលៀសចឹងអូស៊ីលៀសហ្នឹងកូនល្ងងអាមិនមែនដូចឯងឯងទៅងាវវិញហ៎ងាវឯងមានងាវចង់លក្ខណៈអយស្ទ័រអញចូលចិត្តអាហ្នឹងមួយដឹងមួយមួយដឹងមួយអើឆ្លប់ហូបញឹកអីអីហូបញឹកដែរឥឡូវហៅកទុយអាកទុយផារីកូនអញងឹតមុខកូនហ្នឹងហ្មងហៅកូនទេមកផារីបាទមើលទៅឆ្លើយបាទហើយខ្ទួយបាទផារីបាទវាទៅឆ្លើយបាទឯងឆ្លើយបាទកូនឯងដឹងកូនឯងស្អីហេខ្ញុំស្អីស្រីប្រុសអោះវាទៅអត់ដឹងខ្លួនឯងស្រីឯងបងកូនឯងអើយអញពិបាកណាកូនឯងនឹងស្រីស្រីខ្ញុំស្រីស្រីហ៎ពុកឯងមិនដឹងខ្ញុំស្រីទីកូនឯងនេះមិនគួរនិយាយចឹងកូនឯងស្រីអូមានអានឹងយើងស្រីអូយលោកអើយលោកកុំមកលើកុំទៅចាំឯងមានដឹងដែរអត់ចាពុកកាហាពុកឯងមានអត់តាសគេឯងក្លៅរហូតអញ្ចឹងអញភ្ញាក់ខ្ញុំសុំមើលតិចមកពុកអេណាគួរតែឯងប្រាប់កូនអើយបោះកុំមើលកុំមើលបោះពុកណាដឹងហើយម៉ែមើលបានកូនឯងហាមើលអឺដឹងឯងណាដែលមើលពីកាលទេហាយូកែមកដាល់ខ្មាស់ហើយនេះគេថាញ៉ៃឲ្យកូនមានងាប់បារម្ភហ្នឹងអើឥឡូវចេះកទូចហ៎
ចាកូនឯងធំហើយយើងជាស្រីយើងអត់ត្រូវដើរច្រែងចកេះអីចឹងទេឲ្យវាទន់ភ្លន់ឲ្យវាសុភាពរៀបសារឲ្យសោះអាហ្នឹងចឹងយើងដើរឲ្យទន់ភ្លន់យើងអត់ត្រូវច្រែងចកេះចឹងទេធ្វើចរិតឲ្យទន់ភ្លន់សុភាពរៀបសារឲ្យសមជាស្រីណាកូនសុភាពនារីកូនអើហ្នឹងឯងអូយភ្នែកបាច់ធ្វើចឹងពេកឯងកូនហ្មងចូលរូបអើយ៉ាហ្នឹងគេឆក់ខ្សែភ្លើងនេះអើយបាច់ទុនមកថ្នាក់ហ្នឹងឯងកូនបាច់ទុនមកថ្នាក់ហ្នឹងពេកអាហ្នឹងទុនទៅជាប្រកាច់វិញហើយស្អីអើយខ្ញុំទុនប្លន់ណាពុកមែនទេទុនរបៀបជាលក្ខណៈស្ត្រីហ្នឹងឯងជាលក្ខណៈស្រីកុមុំអូយអាហ្នឹងប្រកៅវិញហើយណែឥឡូវចេះមិនឯងឯងដឹងឯងខ្ញុំពិបាកចិត្តឥឡូវមានក្មួយ2នាក់ដែលម៉ែឪវាបានផ្ដាំផ្ញើឲ្យមករៀននឹងយើងវាអាមួយនោះវាឆ្លាតឆ្លាតឆ្លាតវាចេះវាឆ្លាតតែវាខ្ជិលខ្ជិលហូបខ្ជិលទាំងអស់គ្មានជួយធ្វើការងារអាមួយទៀតវាល្ងងតែវាអាសាហ្នឹងឯងវាអាសាក្មួយយើងអាសាអញ្ចឹងបានថាយើងបន្ទុកបដាក់ឲ្យម៉ែឪវាឲ្យយើងបង្ហាត់បង្រៀនជួយចាំមើលថែវាហ្នឹងឯងអាដល់ពេលវាមិនទៅយើងមិនមើលចរិតអាណាល្អយើងលើកមីកទូចឲ្យប៉ុន្តែឲ្យអាឆ្លាតឯអាឆ្លាតវាប្រកែរៀនអត់ទេមិនឯងកាន់ជើងតាអាក្មួយឯងអញ្ចឹងណែក្មួយខ្ញុំមកត្បិតតែវាល្ងងទេតែវាអាសាណាអូអានោះមានអីធ្វើតងាប់ហ៎អើអាហ្នឹងអាសាមែនណាអាសាណាហ៎បើមានអ្នកលើកជើងវិញធ្វើតងាប់ស្អីលើកជើងធ្វើតអាសាវាបញ្ចោវាអើអាហ្នឹងធ្វើមិនជួនណាមកយក4ដងទេហ៎តែគេ4ដងប្រលប់វាកាបស្មៅដុតភ្នក់គោម្ដងដល់ពេលភ្នក់គោរត់វាទៅកាបស្មៅដាក់ថែមទៀតម្ដងទៀត2ដងដល់ជិតភ្លឺវាឡើងកាបលីមួគោអា3ដងភ្លឺមែនទែនម៉ោង5វាបង្ហើយអាម៉ោង5តែគេបង្ហើយវាដឹកគោទៅចកាអដឹកគោទៅចកាដឹកទៅដល់ចកាប្រឡែងគោអត់ស្គាល់គោឯងទៀតអថេបាដល់មិញគៀងគោគេមកដាក់ក្រោលឯងច្រឡំអាគោឯងចូលស៊ីស្រូវគេវាឈរសាយវាថាគោអាណាស៊ីស្រូវគោណាចាគេចាប់ឲ្យសងអស់30,000ទៀតទៅចឹងស្ដីក៏ថាខ្មោចបាទឥឡូវណាអូយងាប់ហើយអាចដៅវាដេកលក់បាត់ហើយចាប់ខូននេះអើយវាថៃកូនថៃជួយបងថៃកូនអូយថៃអូយអូយអូយថៃអូយថៃហ៎គាត់ឯងកាត់អីអាណាថៃពុកឯងបោចសក់ខ្ញុំអញ្ចឹងបោចខ្លួនឯងមកចោតពុកបោចយ៉ាងម៉េចខ្លួនឯងដេកប្រមើទេប្រមើអើអបាយខ្ញុំមិនដឹងហ៎ដេកប្រមើតាំងថ្ងៃហើយចុះកូនយើងទៅលាប់គាត់ហ៎នេះមិនមែនគ្រប់លាក់ឲ្យទៅលឺលាក់ហ្នឹងអូយឯងនេះជិតប្រអប់ទៅតែទៅនាំកូនទៅឯងទៅក្នុងអូមឥឡូវមកកូនងាប់ឡើងអូមហើយងាប់ឡើងកូនកូនបើមីម៉ែអើមកដល់ម៉ោងរៀនគួរហ៎រៀបសួរអូមអាគ្រឿនអាយ៉ានអើនេះឃើញស្អាតអូឃ្លីបហ៎អាមកអាឆ្លាតអីចុះវាល្ងងវាប្រកាវធរតែគ្នាអញ្ចឹងហ៎អាយចាក់កូនចេញមកកុំបាក់អឺមិនធ្វើប្អូនដាក់កូនតាណែកូនឯងទៅនេះឯងទៅណោះទៅខ្ញុំពង្រៀនដល់ម៉ោងពង្រៀនគួវាហើយតាកូនទៅផ្ទះបោះអង្គុយមកអេឲ្យមើលស្អីហ៎ជីងចកម៉េចកូនអញនឹងម៉េចកូនភាពយន្តខ្នាតធំហីអញចេះអញដឹងគ្រូលោតបោតម៉ែអាឆ្លាតហើយម៉ែឲ្យរៀនឲ្យអង្គុយសដោកជើងចឹងហ៎យើងជាសិស្សធ្វើឲ្យវាសុភាពរៀបសារបន្តិចមើលយីអាមានអីឲ្យគេអង្គុយអូយប្របាក់នេះពេនផ្នែកតែទុកអញបត់ជើងវិញតែ
វាចេះវិញណែណែមិនហ្នឹងអាវាតំណងចេះអាហ្នឹងបានសំសើគោរពគ្រូមកចាយមេរៀនដែលអ៊ំដាក់ឲ្យពីម្សិលមិញបានយល់បានចេះខ្លះហើយនៅមើលផ្លែចេះអើយចេះតិចអាឆ្លាតឯងហ្នឹងហ៎ចេះហើយអាឥឡូវយើងរៀនមេរៀនបន្តទៅទៀតពីម្សិលមិញណាអើតទៅទៀតឥឡូវអីចុះម៉េចបានអ៊ំមេរៀនម៉េចស្ដាប់បានទេអ៊ំបញ្យល់ពីម្សិលមិញអាចស្ដាប់បានខ្លះហើយក្មួយគ្រឿនស្ដាប់បានតអ៊ំអើហើយសរសេរកើតហ៎សរសេរកើតហើយចាំហ៎ចាំអស់អ៊ំចាំអស់ហើយអើហើយពាក្យពេចអ៊ំបញ្យល់ហ្នឹងយល់ហ៎អត់យល់ផងអ៊ំលងងងមែនចាំមិនចាំតាមម្រុកបានឯសេបានយល់អត់ហើយបើវាអត់យល់ទេធ្វើម៉េចតសេកាត់ខ្ញុំមកយល់មកតទៀតរៀនលងងងនោះលងងពេកហើយឥឡូវស្គមសួរនេះឥឡូវមេរៀនដែលគ្រូបង្រៀនថាវាចាំអស់ឥឡូវសួរពីវចនានុក្រមវិញអើអញសួរអញសួរពីសំណួរពីសំណួររបស់ប្រាជ្ញាអើសួរមកសួរទី2ដើរមុខដើរមុខទី2ដើរក្រោយទី2ដើរកដាលទាំងអស់ទីម៉ានខ្ជិលឆ្លើយឆ្លើយទៅអ៊ំសួរឆ្លើយមួយម៉ាត់មកមិនឲ្យចេះមិនដែរឲ្យធុងញៀនណាស់ដឹងសំណួរអញសួរមុននេះអាស្រួលពេកចុះហើយវាតែលឲ្យធុងញៀនដឹងអញសួរអានេះមេរៀនអានេះសំណួរអូសំណួរអត់ប្រយោជន៍មានអីបើឡាណាត់បោកលោកក្មួយឆ្លើយមួយម៉ាត់មកស្រួលពេកស្រួលពេកអើឥឡូវអាលងងបានអញសួរឯងបាទទី2ដើរមុខទី2ដើរក្រោយទី2ដើរកណ្ដាលរបស់ទីម៉ានទី2ដើរមុខអើទី2ដើរក្រោយអើទី2នៅកណ្ដាលអើស្រុបទាំងអស់ទី1អត់ចាអត់ចាហ្មងអាប់អាឡាអាខ្លាចមួយអស់មកមិនថាទី1មិនត្រូវមានត្រីមួយមានលេីមន់ឯណាតាទាសតតាអញដឹងតាទាសតឯងវាតាវាមានចំនួនប៉ុន្មានណាដឹងម៉ាម៉ាឥឡូវអាឆ្លាតឯឆ្លើហើយឆ្លើមួយម៉ាត់ខុសក៏គេមិនយកទោះពុយឯដែរអត់ចង់ឆ្លើទៅបញ្ញាបាននេះដល់ម៉ោងហើយឯងចាំ6ហ៎ទី6អើ6ខុសអានេះខុសឆ្ងាយអានេះខុសប្រឆាត់តែបើតើគាត់បាទនេះឆាត់ត្រូវពួកវាអញ្ចឹងឆាត់កដាលមុខទីមានតែ2ទេមាន2អាចុះទី2ដើរមុខទី2មិនតែ2អញ្ចឹងមានថាអា2មុខក៏2អាកដាលក៏2អាកៅក៏2ហើយក៏2ដែរហ្នឹងហើយភ្លូនហ្នឹងហែងឃើញហែងប៊ីសត្រូវពួកវាឥឡូវសួរមួយគ្រឿនពោពីវចនានុក្រមរបស់ខ្មែរយើងណាបានដូចម្ដេចទៅហៅថាពាក្យប្រសោតប្រសោតបាទប្រសោតប្រសោតជាស្រុកមួយនៅខេត្តស្វាយរៀងស្រុកខ្ញុំតែខ្ញុំស្រុកឪហែងហ្នឹងបាទឪខ្ញុំនៅនងតានៅប្រសោតហ្នឹងតាអញអញហើយបើយល់ទៅប្រសោតហ្នឹងវាជាស្រុកឯប៉ុណ្ណាអញចង់ស្រុកទឹកនេត្រាណាអីគេចង់ប្រសោតហ្នឹងបានន័យថាកើតកើតអើកើតដូចគេប្រសោតបុតអូហ្នឹងកើតកើតបានន័យថាកំណើតកំណើតកើតកំណើតកើតកើតចុះកើតកំណើតកើតចុះអាណាលិចថាវាអត់មានលិចទេវាកើតកើតអើហើយប្រសោតហ្នឹងមានន័យថាកើតកើតកំណើតប្រែថាកន្លែងពីកំណើតទៀតកំណើតអើ
ចុះអាណាអត់កំណើតអញាអត់កំណើតអត់កំណើតហែងហ្នឹងហែងហ្នឹងហែងហ្នឹងអត់កំណើតហែងពីក្បាលហ្នឹងចុះអាណាមានកំណើតមានកំណើតអញអញអូយល់អញមានកំណើតហើយអត់កំណើតអញមានកំណើតព្រោះអញអត់កំណើតចឹងអស់សង្ឃឹមតើហែងហ្នឹងវាអត់កំណើតខ្ញុំដឹងខ្ញុំយល់ខ្ញុំអត់កំណើតហែងអត់កំណើតអញមានកំណើតអញមានប្រពន្ធមានកូនមានផ្ទះសបាយនៅអញមានកំណើតហែងមិនទាន់មានអត់កំណើតចង់មានកំណើតតែមួយចុះអើមានកំណើតតែមួយឯងថៃបានវាមានកំណើតតែអញមួយឯងអើសួរថៃបានវាមានកំណើតមានកំណើតមកពីគេកើតគ្រួសារចង់អឺចុះអត់អ្នកគ្រួសារអត់កំណើតទាំងអស់ចុះអត់កំណើតជឿទេហ៎អោះគូអាយ៉ាណាទេហ្នឹងអាចារ្យតើតើតើអញឈឺក្បាលទៅទៅមកលែងរៀនហ៎លែងរៀនហ៎មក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 ឯងនេះរៀនយូរចង់មើលតើអញសាកលបងបញ្ញាឯងនេះយូរចង់ទាល់ជើងគូឯងរៀនចឹងពីយូរចង់ឈួតគ្រូហ្នឹងទៅទៅត្រូវធ្វើការធ្វើងីអីបាយអាមកនេះអឺឈឺក្បាលដោយសារវាថៃឯងហៅខ្ញុំមានការអីទៀតហើយឥឡូវខ្ញុំពិសោធន៍វាមើលពីអ្នកហ្នឹងឃើញថាអាមួយឆ្លាតអាមួយល្ងងអូអញ្ចឹងប៉ុន្តែអាឆ្លាតហ្នឹងខ្លាចវាឆ្លាតជ្រុលវាធ្វើបាបកូនយើងហ៎ត្រូវឯងឯងនិយាយត្រូវហ៎ឥឡូវគិតថាឲ្យតាល្ងងហ្នឹងឯងឲ្យអាល្ងងក្មួយខ្ញុំទៅហ៎មិនវាខុសត្រូវអីបើប្រែប្រពន្ធគ្នាវាចេះយល់គ្នាចាតោះឥឡូវរកថ្ងៃរកពលីរៀបចំឲ្យវាទៅរកអាចារ្យរកអីទៅចូលលឿនមកបុយម៉ែខ្ញុំចូលលឿនមកមានដឹងលប់អីចង់ការមួយអញនៅមកទៀតឡើយនេះកាយធ្វើអីដឹងទេដឹងតើអត់ប្រយោជន៍អីផងអញចាខោគ្នាការគ្នាមិនដឹងធ្វើស្អីផងអញធ្វើអីធ្វើទៅខ្ញុំមិនដឹងធ្វើស្អីហ្នឹងក៏ធ្វើអីកន្លែងណាល្អធ្វើកន្លែងហ្នឹងទៅណាល្អនឹងតាល្អណាអាក្រក់ខ្ញុំដឹងខ្ញុំក៏មិនដឹងដែរខ្ញុំស្គាល់ហ្នឹងថាហ្នឹងចាំមើលឯងអត់ស្គាល់មែនមានស្គាល់អីអត់ដឹងធ្វើអីទេអ្ហ៎បើឯងដឹងធ្វើអីអញ្ចឹងឯងស្គាល់ឋានសួគ៌អត់ឋានសួគ៌ឋានសួគ៌ស្គាល់ហ៎ស្អីគេឋានសួគ៌ហ្នឹងឋានសួគ៌ឋានដែរអត់ស្ូវដឹងអីអត់ស្ូវដឹងអីមិនបើវាសួគ៌គេវាបើដឹងមិនសួគ៌គេអូចិត្តចិត្តចិត្តចូលសុខអីចូលឆ្លងឋានសួគ៌នៅណានោះខ្ញុំដឹងអឺឋានសួគ៌នៅណានៅលើនៅលើមេនោះឋានសួគ៌នៅលើមេនោះនៅលើណាអីចុះមីសួគ៌មីសួគ៌ក៏នៅលើអឺមកមីសួគ៌នៅលើចុះតែមុនខ្ញុំទៅចូលហាងស៊ីឃើញមីសួគ៌នៅក្នុងចានអូយចាក់កាមីសួគ៌ហ្នឹងអាហ្នឹងមីសួគ៌ខ្លាំងខ្លាយទេមីសួគ៌ពិតប្រកបនៅលើចឹងអាមីសួគ៌ខ្ញុំស៊ីហ្នឹងហ្មងមីសួគ៌ខ្លាំងខ្លាយទេណោះមីសួគ៌ខ្លាំងខ្លាយទេខ្លាំងខ្លាយអើអូយភ្លឺឡើងអើយហ្នឹងខ្លាំងខ្លាយស្អីគេអត់ហ៎ខ្លាំងខ្លាយស្អីអើខ្លាំងខ្លាយដឹងអីគេខ្លាំងខ្លាយហ្នឹងអាខ្លាំងកាត់ពុជទីទុយហ្នឹងខ្លាំងខ្លាយអើចឹងអញលប់ស្តៀងឲ្យខ្ញុំដែរហេលប់ដងខ្ញុំទេស៊ូពើទៅមិនក៏ឯងថាលប់ដងខ្ញុំលប់ជាងខ្ញុំលប់ជាងបានទេពុកម៉ែខ្ញុំប្រាប់តែខ្ញុំលប់តាំងកើតមកណាអូអញលប់តាំងពី83ហ៎ឯង83ខ្ញុំ95មាន់ងាវអើយមាន់ងាវអើយឯងលប់ជាងខ្ញុំម៉េចឯងកាត់មុនខ្ញុំលប់ជាង
ឯងចូលស៊ុបប៉ាវពាក់មកងើពាក់ឥឡូវពាក់ឥឡូវទៅចាំម៉ាម៉ាទៀតចាំចាំភ្លឺកំពាក់ទៅចាំភ្លឺស្អីពាក់ឥឡូវហើយទៅបោះពាក់ក៏បានឯងលើកជើងឲ្យខ្ពស់មកបាត់សោកចោលចោលជើងគេលើកជើងលើកឲ្យខ្ពស់តិចមកលើកឲ្យតែលើកខ្លាំងពេកវាអត់ចំហអត់មានកម្លាំងទេឯងលើកឲ្យខ្ពស់តិចបានវាសោកចោលបើលើកតិចចឹងសោកមិនចូលអត់ចូលវាចង្អៀតនេះឯងប្រឹងតិចមកប្រឹងទៅណាមកអស់កម្លាំងនេះហើយនឹងឯងប្រឹងតិចទៅចង្អៀតអត់ចោលចង្អៀតតាថ្មីវាចង្អៀតចឹងហើយអត់មើលទេប្រឹងលើកតិចលើកឲ្យខ្ពស់តិចមកមិនជួយហែកតិចមកខ្ញុំហែកហើយឯងមិនកុំអត់ទៅចូលមកអត់ចូលទេគូដកចេញសិនដាក់សាថ្មីសើបមកអីយ៉ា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 មិនចូលហើយឯងចូលហើយឯងចូលហើយចូលហើយចូលហើយចូលតចង់មកទីនេះឯងប្រឹងបន្តិចមកវាចូលហើយអាថ្មីវាចូលមកទីនោះមើលមើលដល់មកវាបែកជើងហោះមិនត្រូវមិនត្រូវចេះបកខំឲ្យគ្នាសោកគ្នាសោកសោកវាមិនចូលវាឈឺអាយ៉ាឈឺដូចគ្នាកតូចចាកតូចតូចចាបោះបាទវាកូនបាទវាឯងពុកម៉ែអូនបើធ្វើសឹកជើងឯងម៉េចម៉េចកូនម៉េចឯងកូនម៉េចឯងអូនចាវាចេះបខំខ្ញុំមិនសោកខ្ញុំសឹកមិនចូលចេះបខំមកខំចុះបើឯងណាសើមចុះឯងខំប្រឹងតិចមកបងបែកញើសវាមិនចូលមិនខ្ចោះម៉េចខ្ញុំហត់ហើយឯងកាលឪបែកញើសលើហ្នឹងហងអើឯងងាប់ដូចងុយទឹកចឹងឯងមើលបើជើងប៉ុណ្ណឹងឯងជើងខ្ញុំប៉ុណ្ណឹងឯងសឹកមិនចូលអាអើយងួតបាយជើងអត់ចេះមើលជើងឯងស្បែកជើងតែឯងយ៉ាប៉ាក់លងឹតឯណាមើលឃើញសំតងឯងយកស្បែកជើងមកប្រកាច់អីយកមកសោកឡូអូយអត់ប្រយោជន៍អញចាំមិនសោកទៅមកណាយកយកមីកទូចទៅបញ្ចូលមេរីថ្មីមកម៉ែកាត់មេរៀនឯងក៏ថាឯងដល់មេរៀនឲ្យមិនដែរម៉ាមិនដែរមិនដឹងនៅណាហងអើយអត់មានយល់អីបន្តិចសោះឯងណាដឹងនៅដែរធ្លាប់ហងអើអូយគេកាហើយណែនេះមើលមើលដៃអញដូចថាទៅចឹងណាបាទអានេះនេះផ្លូវបែកផ្លូវបែកផ្លូវបែកហើយវាមានចមោះជូរ2អូមកជូរ2ហួរអាចមោះជូរនឹងកราសាំងបាទអាកราសាំងនឹងហ្នឹងអើចឹងជីកទៅដល់ឯហ្នឹងយើងចាក់សាំងនៅហ្នឹងហ្មងអើចាក់មានយកវាអត់ស្គាល់កាច់យកឯងអានេះចមោះជូរផ្លូវទៅលួនមោះជូរបាទមោះជូរឲ្យយើងកាត់អាហ្នឹងតិចទៅឃើញក្រាស់សាំងឃើញក្រាស់សាំងហើយយើងដុតតែមុនដល់ដុតប្រកាត់អីហេងអត់យល់ទេអើយចុះអើយអ្នកប្រាប់អស់ស្មងទៅអាមើលទៅអញកាត់គេកាត់ខ្មែងអូចាំងសោះអើអត់ចឹងនៅទៅនឹងទេអើងងអីងងយ៉ាងនេះវៃណែឯងមកអាតាកូនមកចេញមកអូយអញដឹងតែចឹងអញនឹងនឹកវាមិនឃើញនឹងឪតែងឲ្យចាំណាកូនមេរៀនណាម៉ែគាត់ឲ្យហ្នឹងអើអត់មានខុសទេម៉េចឯងមកឯងខ្ញុំដឹងហើយម៉េចយកលេខ្ញុំគាត់មេរៀនឲ្យខុសអីគេពុកកូនចៅហ្នឹងកូនចៅអូខ្ញុំដឹងហើយខ្ញុំដឹងហើយតាដឹងហើយដឹងហើយចុះម៉េចឪមកអត់ឃើញមិនឃើញខ្ញុំធ្វើតាំងងូឯងមកទៀតហ្នឹងខ្ញុំដឹងឲ្យឯងមកតាំងមុនឲ្យឯងមកឬកូនតាំងខ្ញុំទៅតាំងខ្ញុំទៅអានេះលើកម៉ោងឯងប្រាប់ខ្ញុំថាម៉ោង8ឥឡូវម៉ោង9ណាអើឯងនិយាយគេខ្ញុំនិយាយរឿងកូនចៅអនាគតទៅរស់ជាចាំគ្នាពាក្យសាគ្នាហើយចឹងហ่าបាទចិត្តបាននេះកូនឯងយល់នេះអស់ហ่าយល់ខ្ញុំដឹងដូចអីខ្ញុំល្ងងយ៉ាងណាក៏ខ្ញុំមិនដឹងកន្លែងហ្នឹងណាអើយល្អណាស់កូនចឹងខំចាប់ដៃនេះរស់ស៊ីបាទអើយឲ្យចៅតាមួយ